ចលនានេះស្ដាប់ជាទីមេត្រីអង្គការសមាគមខ្មែរកម្ពុជាក្រោមបានស្នើឲ្យប្រមុខរដ្ឋាភិបាលកម្ពុជាលើកយកបញ្ហាដែលប្រជាពលរដ្ឋខ្មែរនៅកម្ពុជាក្រោមកំពុងជួបប្រទះទៅពិភាក្សាជាមួយនាយករដ្ឋមន្ត្រីវៀតណាមលោកវៀនតាំយុងការស្នើសុំនេះគឺធ្វើឡើងក្នុងពេលដែលអង្គការសមាគមខ្មែរកម្ពុជាក្រោមមិនទាន់ទទួលបានការឆ្លើយតបជាក់លាក់ណាមួយពីក្រសួងការបរទេសកម្ពុជាចំពោះសំណើមុនៗនោះចលនានេះសុជាមេត្តាមានសេចក្តីរាយ
ខ្ញុំសូមជម្រាបជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើឲ្យលោកលើកយកបញ្ហាខ្មែរកម្ពុជាក្រោមទៅពិភាក្សាជាមួយនាយករដ្ឋមន្ត្រីវៀតណាមលោកវៀនតាន់យុងក្នុងពេលដែលនាយករដ្ឋមន្ត្រីវៀតណាមរូបនេះកំពុងធ្វើដំណើរទស្សនកិច្ចនៅកម្ពុជាពីថ្ងៃទី12ដល់ថ្ងៃទី14ខែមករាក្នុងលិខិតផ្ញើជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអង្គការសមាគមខ្មែរកម្ពុជាក្រោមបានលើកឡើងថា សូមស្នើសម្ដេចមេត្តាលើកយកបញ្ហាប្រជាប្រដ្ឋខ្មែរដែលកំពុងរស់នៅលើទឹកដីកម្ពុជាក្រោមជូននាយករដ្ឋមន្ត្រីវៀតណាមដោយដែលភាគីវៀតណាមតែងតែស្នើសុំសម្ដេចឲ្យជួយយកចិត្តទុកដាក់និងមើលការខុសត្រូវចំពោះជនជាតិវៀតណាមដែលកំពុងរស់នៅលើទឹកដីនៃប្រជាណាចក្រកម្ពុជាអង្គការសមាគមខ្មែរកម្ពុជាក្រោមបានស្នើសុំលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងពីភាសាជាមួយលោកវៀនតាន់យុងចំនួន5ចំណុចទី1សូមឲ្យរដ្ឋាភិបា
ស្នើឲ្យរដ្ឋាភិបាលវៀតណាមគោរពសិទ្ធិមនុស្សឲ្យបានពេញលេញជាពិសេសសិទ្ធិជនជាតិដើមសិទ្ធិក្នុងការរៀនសូត្រអក្សរសាស្ត្រខ្មែរនិងសិទ្ធិក្នុងការបង្កើតអង្គការសមាគមទី3ស្នើបង្កើតកុងស៊ុលកម្ពុជានៅតាមបណ្ដាខេត្តដែលមានខ្មែរក្រោមរស់នៅច្រើនទី4ស្នើឲ្យពុទ្ធសាសនបណ្ឌិតរងដែលមានទីស្នាក់ការនៅខេត្តឃ្លាំងមានដំណើរការឡើងវិញ នឹងទី5គឺស្នើដាក់ស្ថាប័នពុទ្ធសាសនាខ្មែរឲ្យនៅឯករាជ្យដោយសម័យកាលគ្រប់គ្រងរបបនយោបាយរបស់ប្រទេសវៀតណាមមុនប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមលោកថាជីថាបានមានប្រសាសន៍ថាការស្នើសុំរបស់អង្គការសមាគមខ្មែរកម្ពុជាក្រោមធ្វើឡើងស្របតាមច្បាប់នៃប្រទេសជាណាចក្រកម្ពុជាពិសេសគឺច្បាប់រដ្ឋធម្មនុញ្ញលោកបន្តថានៅពេលដែលមេដឹកនាំវៀតណាមមកបំពេញទស្សនកិច្ចនៅកម្ពុជាម្ដងគេតែងស្នើឲ្យរដ្ឋាភិបាលកម
ដែលបានបញ្ជាឲ្យមានការចោទប្រកាន់ថារដ្ឋាភិបាលកម្ពុជាសព្ថ្ងៃជាអាយ៉ងរបស់វៀតណាម លោកថាដើម្បីជំរះមន្ទិលសង្ស័យលើការចោទប្រកាន់នេះរដ្ឋាភិបាលកម្ពុជាគួរស្នើទៅរដ្ឋាភិបាលវៀតណាមដោយដែលភាគីវៀតណាមតែងបានស្នើមកកម្ពុជាអញ្ចឹងដែរឱកាសនេះជាឱកាសមួយដ៏ល្អសម្រាប់លោកនាយករដ្ឋមន្ត្រីបង្ហាញពីទឹកចិត្តអំពីការដឹកនាំរបស់ខ្លួនហើយមកផ្សាយសារសំខាន់ហើយមិនដែលនិយាយទៅរឿងផ្នែកក្រមមកលោកគួរតែលោកនិយាយទៅយោងតាមស្ថានភាពបច្ចុប្បន្ននេះដែលគេកំពុងតែរិះគន់យ៉ាងខ្លាំងហើយអញ
ើងធ្វើបានគឺជាប្រវត្តិសាស្ត្រក្នុងរបបដែលគាត់ដឹកនាំ20 30ឆ្នាំនេះហើយលោកថាសិដ្ឋាបានអង្គថាសំណើមួយចំនួនដែលអង្គការសមាគមខ្មែរកម្ពុជាក្រោមបានស្នើឡើងនៅពេលនេះមិនមែនជារឿងថ្មីនោះទេលោកថានៅមុនឆ្នាំ1975ពលគឺមុនពេលដែលពួកវៀតណាមកុម្មុយនីសឈ្នះសង្គ្រាមគ្រប់គ្រងវៀតណាមទាំងមូលខ្មែរក្រោមមានសាលាពុទ្ធសាសនាបណ្ឌិតរងនៅខេត្តឃ្លាំងហើយស្ថាប័នពុទ្ធសាសនាខ្មែរក៏មិនបានស្ថិតនៅក្រោមការគ្រប់គ្រងរបស់វៀតណាមនោះដែរគេនៅមិនទាន់ដឹងថាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានយកសំណើរបស់អង្គការសមាគមខ្មែរកម្ពុជាក្រោមទៅពិភាក្សាដោះស្រាយជាមួយលោកវៀនតាន់យុងឬក៏យ៉ាងណានោះទេទីប្រឹក្សារដ្ឋាភិបាលនិងជាអ្នកនាំពាក្យអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រីលោកទិដ្ឋសុធាបានមានប្រសាសន៍នៅថ្ងៃទី14មករាថាលោកបានដឹងថាអង្គការសមាគមខ្មែរកម្ពុជាក្រោមបានផ្ញើលិខិតជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែលោកថាលោកមិនអាចឆ្លើយជំនួសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទេឆ្លើយអីជំនួសលោកបានដែរពីគុណខណ្ឌដាក់តែសម្ដែងអ៊ីចឹងហ៎សូមប៉ុណ្ណឹងណាពីគុណខណ្ឌខ្លាចតែឆ្លើយបានពីគុណមិនដឹងថាតើគាត់ត្រូវឆ្លើយតបយ៉ាងណាមិនពីគុណខណ្ឌដាក់តែសម្ដែងតរណាជំនួយការផ្ទាល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកអៀងសុផល្លែតបានឆ្លើយដោយខ្លីនៅថ្ងៃទី14ខែមករាថាលោកមិនបានដឹងពីលិខិតរបស់សហគមន៍ខ្មែរកម្ពុជាជាក្រុមនោះទេលោកថាលោកមិនបានទទួលបន្ទុកការងារផ្នែកនេះឡើយអង្គការសមាគមខ្មែរកម្ពុជាក្រមបានដាក់លិខិតទៅឲ្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាកាលពីខែតុលាឆ្នាំ2013ដើម្បីស្នើឲ្យរដ្ឋាភិបាលកម្ពុជាធ្វើអន្តរាគមន៍ទៅរដ្ឋាភិបាលវៀតណាមដោះលែងប្រសង់និងពលរដ្ឋខ្មែរក្រមនិងដោះស្រាយបញ្ហាមួយចំនួនទៀតដែលខ្មែរក្រមកំពុងជួបប្រទះតែរហូតមកដល់ពេលនេះពុំទាន់មានការឆ្លើយតបណាមួយពីក្រសួងការបរទេសនៅឡើយខ្ញុំយើងសុជាមេតាវិទ្យុអេស៊ីសេរីភ្នំពេញ